នៅក្នុងតុងមួយចម្រៀងនឹងគេលេងតុងអីតុង do major OK កាលណាយើងលេងនៅក្នុងតុង do major solo របស់យើងគឺទៅហត់ក្នុង do major ឬក៏ do major pentatonic ដែលយើងបានសិក្សាហើយច្រើនហើយហ្នឹងអញ្ចឹងក្នុងតុង do major យើងបានរៀនហើយគឺមាន7 note ដើម្បីទាំងខ្លួនឯងណាយើងបានរៀនហើយណាអញ្ចឹងយើងថាមាន7កំណត់ C do re mi fa sol la si អញ្ចឹង7 note នេះបង្កើតបានជា7អក្សរផងដែរណាអញ្ចឹងមានន័យថាក្នុង family chord ឬក៏អក្សរទំនាក់ទំនងនៅក្នុងតុង do major នៅក្នុង gamme do major 7 note ហ្នឹងវាមានអក្សរចំនួន5 7បាទគឺ do major do ទី1 re re mineur 3 mi do re mi 3 mi mineur do re mi fa 4 fa fa majeur ចាប់ចេះក៏បានដែរ5 sol sol majeur 6 la la mineur 7 C C dim ណា C dim ចាប់ដូចនេះគឺយើងលេងបានតែ4ខ្សែទេខ្សែទី1និងខ្សែលើអត់លេងទេ។